រីករាយស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកកាន់ Channel ខ្ញុំហើយសម្រាប់ថ្ងៃនេះផងដែរក៏សូមជម្រាបជូននូវព័ត៌មានថ្មីមួយទៀតក្រុមចំណងជើងថាស្រីស្អាតអ្នកបានស្រឡាញ់កាំងយ៉ាងខ្លាំងគណៈពេលដែលខ្លួនបានធ្វើដំណើរតាមយន្តហោះឃើញមានតែម្នាក់ឯងបាទហើយនិយាយបានថាការធ្វើដំណើរតាមការហោះហើរឬយន្តហោះគឺជាមធ្យោបាយធ្វើដំណើរដែលមានរយៈពេលចម្ងាយផ្លូវដ៏វែងឆ្ងាយនិងចំណាយពេលវេលាយ៉ាងឆាប់រហ័សក្នុងទិសដៅធ្វើដំណើរទៅកាន់គោលដៅដែលខ្លួនបានកំណត់ហើយថែមទាំងទទួលបាននូវភាពងាយស្រួលនិងផាសុកភាពក្នុងពេលធ្វើដំណើរទៀតផងហើយឡើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងមានការស្រឡាញ់កាន់យ៉ាងខ្លាំងពីអ្នកធ្វើដំណើរខណៈពេលដែលយន្តហោះដ៏ធំមួយក្នុងប្រទេសហ្វីលីពីនដែលមានជើងហោះហើរ PR 2820កត់ពីទីក្រុងដាវូទៅទីក្រុងម៉ានីលគឺមានតែអ្នកដំណើរជានារីដ៏ស្រស់ស្អាតតែម្នាក់គត់អ្នកដំណើរខាងលើនេះមានឈ្មោះថាលូសាបាត់ is បានសម្ដែងអារម្មណ៍ភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលមានវត្តមានខ្លួនតែម្នាក់ឯងនៅលើយន្តហោះដ៏ធំមួយនេះរួមជាមួយនឹង pilot និងបុគ្គលិកបម្រើការងារលើយន្តហោះក្នុងនោះដែរនារីខាងលើនេះអាចមានពេលវេលាថតរូបជាមួយបុគ្គលិកបាទនិង pilot នៅលើយន្តហោះមួយនេះទុកជាអនុស្សាវរីយ៍ផងដែរមួយវិញទៀតនោះនារីខាងលើនេះបាននិយាយថាខ្ញុំពិតជាមានបាត់ភាពភ័យខ្លាចខ្លាំងណាស់បាត់រាល់ពេលដែលធ្វើដំណើរលើយន្តហោះម្ដងម្ដងហើយលើកនេះមានតែម្នាក់ឯងទៀតកាន់តែធ្វើឲ្យនឹងខ្ញុំមានភាពភ័យខ្លាចកាន់តែខ្លាំងហើយក៏បានធ្វើការបន់ស្រន់ចំពោះការហោះហើរបាទលើកនេះទទួលបាននៅសុវត្ថិភាពផងដែរអត់ដូចតាក់ស៊ីទេប្រហែលបងបាទខ្វះមួយចិនបាទយន្តហោះទាំងមូលបាទមានតែម្នាក់ឯងទេចំពោះអ្នកដំណើរមកសូមបញ្ចប់ព័ត៌មានត្រឹមតែនេះអរគុណច្រើនផងដែរសម្រាប់ការចំណាយពេលវេលាតាមដានទស្សនារបស់ពុកម៉ែបងទាំងអស់បាទអរចុងក្រោយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងណាមួយផងដើម្បីទទួលបានព័ត៌មានមកកណ្ដឹងជាចំណាយដែរថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទហើយទៅរាល់កំហុសឆ្គងទាំងអស់ពីសំណាក់ពុកម៉ែបងអរគុណសូមជម្រាបលា